ពិតជាមិនធម្មតាមែនវិចលុយសន្សំ4ការុងដើរទិញរថយន្តមួយគ្រឿងបុគ្គលិកមួយក្រុមហ៊ុនអង្គុយរាប់ដាច់បាយដាច់ទឹកគ្រប់គ្រប់គ្នាស្ត្រីជនជាតិចិនម្នាក់បានធ្វើឲ្យបុគ្គលិកហាងលក់រថយន្តមួយកន្លែងជាច្រើនអ្នកបានវិលមុខមិនស្ទើរនោះទេបន្ទាប់ពីបានយកក្រដាសប្រាក់1យន់ចំនួន4ការុងទៅទិញរថយន្តមួយគ្រឿងតម្លៃ20ម៉ឺនយន់ប្រមាណជាង30,000ដុល្លារសហរដ្ឋអាមេរិកហាងមួយនេះឈ្មោះថាកាងចៅ Honda F4 ដែលស្ថិតនៅក្នុងទីក្រុងប៊ីនចៅខេត្តសាងតុងដោយបានប្រើបុគ្គលិកប្រុសស្រីចំនួន20នាក់អង្គុយរាប់ក្រដាសប្រាក់របស់អតិថិជនខាងលើកាលពីពេលកន្លងទៅថ្មីថ្មីនេះតាមប្រភពសារព័ត៌មានចិន China Plus បានផ្សាយថាហាងត្រូវកែបានឲ្យបុគ្គលិកប្រុសស្រីនិងក្រុមមេកានិកទាំងអស់ចំនួន20នាក់អង្គុយរាប់ជាង2ម៉ោងបានត្រឹមតែ130,000យ័នប៉ុណ្ណោះដូច្នេះព្រោះពួកគេត្រូវការពេលវេលាបន្ថែមទៀតដើម្បីរាប់ឲ្យអស់ទោះជាយ៉ាងណាប្រភពខាងលើមិនបានបញ្ជាក់អំពីអត្តសញ្ញាណរបស់អតិថិជនរូបនេះឡើយ។